បាទអូខេលោកសុស្ដីទាំងអស់គ្នាបាទថ្ងៃជួបគ្នាសារស្បីជាមួយ channel B2B Auto អូខេអញ្ចឹងថ្ងៃនេះខ្ញុំមកប្រាប់អ្នកទាំងអស់គ្នារបៀបនៃការដាក់លុយចូលជាមួយនឹង website spectroads អញ្ចឹងឃើញថា website spectroads នេះគឺជា website មួយដែលល្អមែនទែនគឺវាចេញពី website private ជាមួយនឹង PTC share ដូចគ្នាហើយឃើញថាចំនួន click របស់វានឹងគ្រប់របស់វានឹងគឺតិចឯងមានតែចំនួន12គ្រប់ឯងអញ្ចឹងអ្នកទាំងអស់គ្នាដែលធ្លាប់ទស្សនាវីដេអូខ្ញុំមុនប្រកាសជាដឹងហើយហើយនៅចង់លេងខ្ញុំផ្លិច link description របស់ខ្ញុំដាក់ link ក្នុង description ផងដែរអូខេឥឡូវដើម្បីកុំឲ្យខាត់ពេលខ្ញុំធ្វើការ log in ចូលក្នុង account របស់ខ្ញុំតែម្ដងព្រោះតែថ្ងៃនេះខ្ញុំអត់ទាន់បាន click ទេអូខេអញ្ចឹងនេះគឺជា account របស់ខ្ញុំដែលខ្ញុំមានចំនួនទឹកលុយប៉ុណ្នេះហើយខ្ញុំសិតនៅក្រុម1ហើយចំនួន BP ខ្ញុំប៉ុណ្នេះគឺចំនួន BP ខ្ញុំសុំវិញគឺ6,500ជាងឥឡូវវាកាត់អស់សល់4,000បាទអញ្ចឹងឃើញថាវាកាត់រាល់ថ្ងៃបាទវាកាត់ចំនួន BP យើងរាល់ថ្ងៃអូខេអញ្ចឹងដើម្បី deposit លុយចូលអញ្ចឹងថ្ងៃនេះខ្ញុំបានវា deposit ចឹងអ្នកទាំងអស់គ្នាចុចកន្លែង deposit នេះក៏បានឬមួយក៏អ្នកទាំងអស់គ្នាចុចកន្លែង trade 3នេះក៏បានបាទ trade 3ហើយចុចពាក្យ deposit នេះក៏បានគឺដូចគ្នាទេបាទតើណាក៏បានដែរអូខេអញ្ចឹងខ្ញុំចុចកន្លែង deposit នឹងតែម្ដងចុច deposit ទៅគឺវាឲ្យយើងរើសបាទមានច្រើនមាន Bitcoin មាន Perfect Money មាន PayG មាន Ethereum បាទមានស្អីច្រើនចឹងអ្នកទាំងអស់គ្នាចង់មួយណាសម្រាប់ខ្ញុំគឺខ្ញុំប្រើជាមួយនឹង PayG បាទ PayG គឺខ្ញុំមាន PayG អូខេអញ្ចឹងចូលទៅ PayG មកអូខេអញ្ចឹងវាប្រាប់ថាចំនួនដែលយើង deposit បានចាប់ពីចំនួន1ដុល្លារទៅអូខេអញ្ចឹងខ្ញុំសូម deposit ដាក់ចំនួន10ដុល្លារអូខេខ្ញុំដាក់10ដុល្លារហើយខ្ញុំចុចថា deposit អូខេចុច deposit បន្ទាប់មកវានឹងនាំយើងទៅកាន់កាបូប PayG របស់យើងបាទនេះកាបូប PayG របស់យើងបាទខ្ញុំចុចមកបាទតោះមកចុច confirm មកបាទនេះគឺជារបៀបនៃការ deposit លុយចូលទៅក្នុង website spectroads អូខេអញ្ចឹងយើងពេញកាត់ឆាវាមកបាទ PayG គឺវា security មែនតើបាទអូខេហេសុំពេញអូខេអញ្ចឹងវាកាត់ fee របស់យើងចំនួន10សេនអញ្ចឹង10.10សេន10ដុល្លារជា10សេនហ្នឹងគឺ fee វាលើគឺថ្លៃមែនតើអូខេអញ្ចឹងឥឡូវនេះយើង deposit បានឬ success ហើយអញ្ចឹងយើងចូលមកកន្លែង trade 3យើងចូលមកកាន់ dashboard របស់យើងវិញបាទឥឡូវនេះគឺចំនួនលុយរបស់យើងដុល្លារហើយបាទ10ដុល្លារហើយអូខេហើយនេះគឺជាចំនួន add របស់ខ្ញុំថ្ងៃនេះគឺខ្ញុំមាន17 add គឺខ្ញុំអត់ទាន់បានចុចទេហើយឃើញហ៎17 add បាទគឺជាចំនួនលុយ17 add ហ្នឹងហើយនេះគឺជាចំនួន BP ដែលគេឲ្យបាទ10 add 10 add អូខេអញ្ចឹងសម្រាប់ការ deposit ចូលវីដេអូគឺមានតែប៉ុណ្្នឹងទេហើយសម្រាប់ការដាក់លុយទិញបង្កើនគ្រប់នោះចាំជួបខ្ញុំវីដេអូក្រោយទៀតអញ្ចឹងសង្ឃឹមថាអ្នកនរគ្នាដែលចង់លេងបានអាចចុច link description របស់ខ្ញុំបានហើយបើសិនចង់យល់អាចមើលខាងក្រោមវីដេអូមើលវីដេអូមុនខ្ញុំរបស់ខ្ញុំបានរបៀបនៃការចុះឈ្មោះរបៀបនៃការ click ទាំងវិជ្ជកម្មអូខេអញ្ចឹងចាំជួបខ្ញុំវីដេអូក្រោយទៀតអរគុណអ្នកនរគ្នាសម្រាប់ការទស្សនាបើមានចង្អល់អីអាច comment ខាងក្រោមវីដេអូបានអញ្ចឹងជួបខ្ញុំវីដេអូក្រោយទៀតបាយបាយ